វិធីធ្វើសេរ៉ូមប្រឆាំងភាពចាស់ដ៏ល្អបំផុតសម្រាប់ធ្វើឲ្យស្បែកសភ្លឺថ្លាមករលោងនិងក្មេងជាងវ័យប្រសិនបើបងប្អូនមានពណ៌ស្បែកមិនស្មើគ្នាមកខ្មៅស្រអាប់ស្បែកស្ងួតស្នាមដាច់ខ្មៅនេះជាវីដេអូសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាចាលប្រទាលកន្ទុយក្រពើចាលប្រទាលកន្ទុយក្រពើធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លាតាំងណែននិងផ្ដល់សំណើមដល់ស្បែកនិងជាបាល់មុន We wanna chase the night, wanna dance to the light, pull the stars from the sky, just two hearts running wild. Never sleep, never stop, as we shout from the top. We're gonna be two hearts running wild.បងត្រូវការទឹកបាយជួយឲ្យស្បែកភ្លឺថ្លាកាត់បន្ថយស្នាមអុចខ្មៅកាត់បន្ថយភាពចាស់ធ្វើឲ្យស្បែកមុខក្មេងជាងវ័យ So loud as the hours pass, we're gonna do it all again. We wanna chase the night, wanna dance to the light, pull the stars from the sky, just two hearts running wild. Never sleep. ហើយបងប្អូនត្រូវការវីតាមីន N និង O ឬវីតាមីន E ឬប្រេងណាមួយដែលត្រូវទៅនឹងប្រភេទស្បែករបស់បងប្អូនវីតាមីន N និង O មានជាតិសំណើមច្រើនធ្វើឲ្យប្រសើរឡើងនូវភាពយឺតនៃស្បែកនិងប្រឆាំងភាពចាស់the best we ever had, and we'll stay young forever. We'll never have regrets. We wanna chase the night, wanna dance to the light, pull the stars from the sky. រួចចាក់ចូលទៅក្នុងខ្លោហើយរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់តាំង1 ខែ We're gonna be two hearts running wild. We're gonna be របៀបប្រើប្រាស់ច្របាច់សេរ៉ូមនេះ4ទៅ5ដំណក់មកលើផ្ទៃមុខ two hearts running wild. រួចលាបឲ្យសព្វពេញផ្ទៃមុខទាំងមូលហើយម៉ាស្សាថ្នមសូមទុកសេរ៉ូមនេះឲ្យស្ងួតសិនមុនពេលលាបឡេនៅលើផ្ទៃមុខបងប្អូនអាចប្រើសេរ៉ូមនេះ2ទៅ3ដងក្នុងមួយថ្ងៃនៅពេលព្រឹកនៅពេលថ្ងៃនិងនៅពេលយប់ការប្រើជាប់លាប់គឺជាគន្លឹះសំខាន់ផ្ទៃមុខរបស់បងប្អូននៅមើលទៅសភ្លឺថ្លាមានសុខភាពល្អក្មេងជាងមុននិងកាត់បន្ថយស្នាមអុចខ្មៅនៅលើផ្ទៃមុខប្រសិនបើបងប្អូនបន្តប្រើសេរ៉ូមនេះជាប្រចាំខ្ញុំប្រកាសថាបងប្អូននឹងឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង